នាយឧត្តមសេនីយ៍សៅសុខាមន្ត្រីយោធា3នាក់ពាក់ព័ន្ធនឹងបទល្មើសជួញដូរអាវុធខុសច្បាប់ចំនួន33ដើមនៅខេត្តបាត់ដំបងត្រូវចាប់ខ្លួនបងប្អូនជាទីគោរពរាប់អានមន្ត្រីយោធាចំនួន3នាក់ដែលជាប់ពាក់ព័ន្ធជាមួយនឹងការជួញដូរអាវុធដល់ខុសច្បាប់ទៅកាន់ប្រទេសផ្សេងៗជាប់ព្រំដែនបន្ទាប់ពីរកឃើញតម្រុយឥឡូវនេះចាប់ខ្លួនបានបន្តហើយនៅក្នុងនោះផងដែរចំពោះការបញ្ជាក់នេះគឺជាការបង្ហាប់ឲ្យដឹងថ្មីមួយទៀតចំពោះតម្រុយនៃក្រុមជនខិលខូចដែលជាមន្ត្រីប្រដាប់អាវុធប៉ុន្តែបែរជាលក់ដូរនិងនាំអាវុធលក់ដោយខុសច្បាប់ខេត្តសៀមរាបមន្ត្រីយោធាចំនួន3នាក់ត្រូវបានកងកម្លាំងកងរាជអាវុធហត្ថលើផ្ទៃប្រទេសសហការជាមួយនឹងកងកម្លាំងនគរបាលចាប់ខ្លួនបានពាក់ព័ន្ធជាមួយនឹងករណីរាសាទុកនឹងជួញដូរអាវុធដោយខុសច្បាប់ដែលសមត្ថកិច្ចបានរកឃើញលាក់ទុក33ដើមនៅក្នុងចំការមានស្ថិតនៅក្នុងស្រុកភ្នំព្រឹកនៃខេត្តបាត់ដំបងមន្ត្រីយោធាទាំង3នាក់នោះត្រូវបានសមត្ថកិច្ចចាប់ខ្លួនបាននៅយប់ថ្ងៃទី19ខែវិច្ឆិកាឆ្នាំ2021នេះលោកនាយឧត្តមសេនីយ៍ឯកសៅសុខាមេបញ្ជាការកងអាវុធហត្ថរាជធានីភ្នំពេញនឹងជាអាវុធហត្ថលើផ្ទៃប្រទេសលោកបានបញ្ជាឲ្យបណ្ដាញព័ត៌មាននៅក្នុងស្រុកដឹងថាមន្ត្រីយោធា2នាក់ត្រូវបានចាប់ខ្លួននៅក្នុងខេត្តសៀមរាបនិងម្នាក់ទៀតចាប់ខ្លួននៅលង្វែកគឺនៅក្នុងខេត្តកំពង់ឆ្នាំងមន្ត្រីយោធាទាំង3នាក់ដែលចាប់ខ្លួនរួមមានទី1ឈ្មោះអូនពិសាទពាក់ផ្កាយ1បម្រើការងារនៅអគ្គនាយកដ្ឋានសម្ភារៈបច្ចេកទេសនៃក្រសួងការពារជាតិនិងទី2មន្ត្រីយោធាជាអតីតអនុប្រធានផ្នែកសឹករងនិងទី3ជាមន្ត្រីយោធាធម្មតាអ្នកទាំង3នាក់បានបញ្ជូនយកទៅកាន់តុលាការហើយដើម្បីកាត់ទោសតាមផ្លូវច្បាប់ពាក់ព័ន្ធជាមួយនឹងការជួញដូរអាវុធដោយខុសច្បាប់នាយឧត្តមសេនីយ៍សៅសុខាលោកបានបញ្ជាក់បន្ថែមថាពាក់ព័ន្ធជាមួយនឹងការចាប់ឃាត់ខ្លួននេះធ្វើឡើងដោយសហការរវាងកងកម្លាំងអាវុធហត្ថជាមួយនឹងកងកម្លាំងនគរបាលគួរបញ្ជាក់ផងដែរថានៅល្ងាចថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2021សមត្ថកិច្ចបានរកឃើញអាវុធចំនួន33ដើមនៅក្នុងចំការមានមួយកន្លែងនៅក្នុងស្រុកភ្នំព្រឹកនៃខេត្តបាត់ដំបងអាវុធហត្ថបានបញ្ជាក់ថាអាវុធចំនួន33ដើមខាងលើដែលសមត្ថកិច្ចរកឃើញនឹងចាប់បាននេះជាប្រភេទកំភ្លើងអាកាសស្វាយឈើនិងចំនួន30ដើមនិងបង់ចំនួន40បង់អាវុធប្រភេទ M79 ចំនួន3ដើមផងដែរដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like